អភិបាលក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទក្រសួងសាធារណការនិងដឹកជញ្ជូនក្រសួងធនធានទឹកនិងឧតុនិយមនិងក្រសួងបរិស្ថានឆ្លើយតបទៅនឹងយុទ្ធសាស្ត្ររបស់គីរដ្ឋអភិបាលដើម្បីកាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋបេសកកម្មការងារជាច្រើនត្រូវបានក្រុមប្រឹក្សាស្ដារអភិវឌ្ឍវិស័យកសិកម្មនិងជលផលអនុវត្តក្នុងឆ្នាំ2012ពីរដ្ឋាភិបាលកម្ពុជាអនុម័តនៅថ្ងៃទី18ខែមីនាឆ្នាំ2011នឹងត្រូវបានផ្សព្វផ្សាយជាផ្លូវការឲ្យអនុវត្តទូទាំងប្រទេសកាលពីដើមខែធ្នូឆ្នាំ2011ដោយប្រមុខរដ្ឋាភិបាលស្ដីពីយុទ្ធសាស្ត្រគាំពារសង្គមសម្រាប់ជនក្រីក្រនិងជនងាររងគ្រោះនៅកម្ពុជាក្រមប្រឹក្សាស្ដារអភិវឌ្ឍវិស័យកសិកម្មនិងជលផលដឹកនាំដោយអាដាមឧបនាយករដ្ឋមន្ត្រីយឹមឆៃលីបានធ្វើការផ្សព្វផ្សាយជាបន្តបន្ទាប់ដល់ក្រសួងនិងស្ថាប័នពាក់ព័ន្ធអាជ្ញាធរដែនដីគ្រប់លំដាប់ថ្នាក់ទាំងអស់ស្ដីពីសារៈសំខាន់យុទ្ធសាស្ត្រជាតិគាំពារសង្គមហើយការអនុវត្តយុទ្ធសាស្ត្រជាតិគាំពារសង្គមមានការពាក់ព័ន្ធជាមួយក្រសួងស្ថាប័នជាច្រើនជាពិសេសស្ថាប័នថ្នាក់ក្រោមជាតិដែលមានអាជ្ញាធរដែនដីគ្រប់លំដាប់ថ្នាក់និងស្ថាប័នដៃគូអភិវឌ្ឍន៍ដើម្បីរួមគ្នាដោះស្រាយលើបញ្ហាសុវត្ថិភាពសង្គមជូនប្រជាពលរដ្ឋក្នុងនោះមានការប្រឈមនឹងតម្លៃស្បៀងឡើងថ្លៃនិងហានិភ័យនានាដែលបណ្ដាលមកពីគ្រោះធម្មជាតិគ្រោះថ្នាក់ចរាចរណ៍និងជំងឺឆ្លងនានារដ្ឋឧបនាយករដ្ឋមន្ត្រីបានគូបញ្ជាក់ថាការអនុវត្តយុទ្ធសាស្ត្រជាតិគាំពារសង្គមគឺដើម្បីជួយទ្រទ្រង់និងបង្កើនល្បឿនដល់កម្មវិធីកាត់បន្ថយភាពក្រីក្ររបស់រដ្ឋាភិបាលហើយកិច្ចការនេះគឺចាំបាច់ត្រូវតែមានការចូលរួមពីបណ្ដាក្រសួងនិងស្ថាប័នពាក់ព័ន្ធទាំងអស់យុទ្ធសាស្ត្រជាតិគាំពារសង្គមបង្កើតក្នុងគោលដៅសំខាន់3គឺទី1គាំទ្រដល់ជនក្រីក្រនិងអ្នកដែលជួបការលំបាកដែលមិនអាចជួយខ្លួនឯងបានដើម្បីទប់ទល់នឹងភាពក្រីក្រអសន្តិសុខស្បៀងនិងការកេងប្រវ័ញ្ចទី2គឺកាត់បន្ថយផលប៉ះពាល់នៃហានិភ័យដែលនាំឲ្យប្រជាពលរដ្ឋត្រូវប្រើប្រាស់ដំណោះស្រាយបែបអវិជ្ជមានហើយគោលដៅទី3នោះគឺគាំទ្រដល់ជនក្រីក្រតាមរយៈការកសាងធនធានមនុស្សនិងបង្កើនកលានុវត្តភាពរួមការទទួលបានសេវាកម្មសុខភាពអាហារូបត្ថម្ភនិងអប់រំសម្រាប់គ្រួសារក្រីក្រឯកឧត្តមឧបនាយករដ្ឋមន្ត្រីយឹមឆៃលីមានប្រសាសន៍ថាការងារគាំពារសង្គមគឺជាការងារមួយដែលរដ្ឋាភិបាលក្រោមការដឹកនាំដ៏ឆ្លៀវវៃប្រកបដោយគតិបណ្ឌិតរបស់សម្ដេចនាយកហ៊ុនសែនធ្លាប់បានអនុវត្តរួចមកហើយប៉ុន្តែអ្វីដែលត្រូវយកចិត្តទុកដាក់នោះគឺការពិនិត្យមើលនិងការធ្វើអន្តរាគមន៍ថ្មីៗបន្ថែមទៀតក្នុងគោលដៅជួយដល់ជនក្រីក្រនិងងាយរងគ្រោះនៅកម្ពុជាឲ្យកាន់តែមានប្រសិទ្ធភាពខ្ពស់
បឹងទន្លេសាបឬសមុទ្រទឹកសាបគឺជាបឹងធំជាងគេនៅអាស៊ីអាគ្នេយ៍បឹងទន្លេសាបដែលកកើតប្រមាណ5ឬ6000ឆ្នាំមុនគឺជាបេះដូងនិងជាជម្រកត្រីនៃប្រជាជាតិកម្ពុជាប្រជាពលរដ្ឋកម្ពុជាបានពឹងផ្អែកយ៉ាងខ្លាំងលើធនធានជលផលសម្រាប់ដំណើរការហូបចុកក្នុងស្រុកក៏ដូចជាការនាំចេញទៅក្រៅប្រទេសផងដែរមច្ឆជាតិជាធនធានមានសារៈសំខាន់ទីបំផុតជាអាហារជាចំណូលនិងជាសំណាញ់សុខភាពសង្គមនៃជីវភាពរស់នៅរបស់ប្រជាពលរដ្ឋកម្ពុជាស្របនឹងពាក្យបុរាណដែលពោលថាទីណាមានទឹកទីនោះមានត្រីក៏ប៉ុន្តែដោយកំណើនប្រជាជនកើនឡើងជារៀងរាល់ឆ្នាំតម្រូវការត្រីក៏កាន់តែមានច្រើនទើបធ្វើឲ្យការស្តុកត្រីនៅក្នុងទន្លេបឹងបួរមានការធ្លាក់ចុះយ៉ាងគំហុកដែលជំរុញឲ្យប្រមុខរដ្ឋាភិបាលកម្ពុជាចាត់វិធានការជាបន្ទាន់តាមរយៈការលុបលោនេសាទចោលទូទាំងប្រទេសរាជរដ្ឋាភិបាលកម្ពុជាបានសម្រេចលុបលោនេសាទទាំងអស់កាលពីខែមីនាឆ្នាំ2012ដោយប្រគល់ជូនសហគមន៍គ្រប់គ្រងធ្វើការនេសាទជាលក្ខណៈគ្រួសារនិងជាកន្លែងអភិរក្សដែលទាំងនេះបញ្ជាក់អំពីកំណែទម្រង់ស៊ីជម្រៅរបស់ប្រមុខរាជរដ្ឋាភិបាលលើវិស័យជលផលសម្តេចនាយកហ៊ុនសែនធ្លាប់បានមានប្រសាសន៍ថាយើងត្រូវតែធ្វើឲ្យប្រទេសយើងមានត្រីឡើងវិញសូមកុំប្រើឧបករណ៍ខុសច្បាប់ក្នុងការធ្វើនេសាទតែឧបករណ៍ហាមឃាត់ដូចជាថ្មស្អុយឆក់ត្រីមងកលាញឹកស្បៃមុងការប្រើជាតិផ្ទុះឬក៏ស្អីដែលជាឧបករណ៍ហាមឃាត់សូមកុំប្រើឧបករណ៍ខុសច្បាប់ក្នុងការធ្វើនេសាទទី2សូមកុំចាប់ត្រីក្នុងរដូវហាមឃាត់គឺរដូវត្រីពងសូមមេត្តារួមគ្នាដើម្បីទុកត្រីទុកឲ្យវាធំឲ្យវាពងឲ្យវាញាស់ឡើងកុំចាប់វាកុំបំផ្លាញវានៅពេលឆ្លងកាត់មករដូវគឺចាំដល់ពេលទឹកសម្រក់នៅក្នុងខែតុលាខែវិច្ឆិកាយើងមានន័យថាសុំគុំសម្លាប់មេមាន់យើងទុកមេមាន់ដើម្បីយកពងមាន់ទី3មេតាកុំកាប់ព្រៃលិចទឹកដែលជាចម្រោកត្រីពងនិងចម្រោកត្រីហើយក៏សូមជួយដាំព្រៃលិចទឹកឡើងវិញផងដែរកុំទន្ទ្រានកាប់វាយកដីឬក៏ដុតដើម្បីដេញយកទាំងសាយយកដើមយកអីនេះកុំទី4គឺជួយការពារតំបន់អភិរក្សរាប់ទាំងការជួយផ្ដល់ព័ត៌មានអំពីជនខលខូចឬមន្ត្រីខលខូចចូលទៅបំផ្លាញក្នុងតំបន់អភិរក្សបានសង្កេតថាជួយការពារតំបន់អភិរក្សដែលនៅក្បែរខាងខ្លួនកុំទៅកាប់ហើយអាចនឹងជួយដាំដាំដើមឈើព្រោះរឿងនេះត្រីពេលហ្នឹងត្រីក្នុងតំបន់អភិរក្សពិតជាសម្បូរណាស់ចឹងពួកជនខលខូចជួនកាលគឺទៅតាមកណូតប្រើពេលតែ2ម៉ោងវាយតែមកព្រឹបលៀបសន្ធឹងអួនពាត់មកព្រឹបតែរាប់រយគីឡូឬរាប់តោនហើយចេញមកវិញចឹងប្រជាបរតមានភារកិច្ចនឹងថែទាំប្រុសនោះជារបស់ខ្លួននឹងមានព័ត៌មានអំពីបញ្ហានេះប្រឡាយអាជ្ញាធរបឹងព្រែកដែលប្រគល់សម្រាប់ការនេសាទគ្រួសារទុកគឺជាគោលដៅនេសាទគ្រួសារហាមយកទៅប្រើប្រាស់ផ្សេងទី6
សូមកុំឲ្យមានតំណោះរវាងប្រជាជននិងប្រជាជនលើបញ្ហាអ្នកនេសាទជាមួយអ្នកធ្វើសែប្រាំងនិងតំណោះដែនទឹករវាងឃុំនិងឃុំស្រុកនិងស្រុកខេត្តនិងខេត្តប្រជាជនមកពីកន្លែងផ្សេងក៏អាចចូលរួមនេសាទនៅក្នុងឃុំស្រុករបស់ខ្លួនបានដើម្បីរស់ទាំងអស់គ្នាសំណងពោនៅទីនេះមាន2ចំណុចសំខាន់ទី1កុំឲ្យតំណោះរវាងក្រុមអ្នកនេសាទជាមួយប្រជានេសាទជាមួយអ្នកធ្វើសេដ្ឋកិច្ចមកមួយទៀតនៅក្នុងចំណុចទី6នេះសូមកុំឲ្យប្រកាន់តំបន់ទុកឲ្យអ្នកដែលមកពីកន្លែងដទៃបានចូលរួមនេសាទលើកលែងតែអ្នកទៅបំផ្លាញដោយប្រើមធ្យោបាយខុសច្បាប់លួចបំផ្លាញទី7ចូលរួមទិវាមច្ឆាជាតិ1កក្កដានឹងជំរុញការចិញ្ចឹមត្រីការធ្វើវារីវប្បកម្មការរសាទុកពូជត្រីធំធំឬជាតិផុតពូជចំណុចនេះប្រជាពលរដ្ឋប្រសង់ប្រជាពលរដ្ឋជារៀងរាល់ឆ្នាំតែងចូលរួមយ៉ាងសស័កសស្រាំជាមួយទិវាមច្ឆាជាតិហើយការមួយនេះចលនានេះបានកើតទន្ទឹមនឹងការបំផ្លាញត្រីប៉ុន្តែឆ្នាំកន្លងទៅចលនាកើតក្នុងពេលដែលយើងរក្សាត្រីបានជាធ្វើឲ្យឆ្នាំនេះត្រីសម្បូរត្រីសម្បូរពីឆ្នាំនេះតទៅយើងមិនបិទក្រោលសេះនៅពេលដែលសេះចេញពីក្រោលទេត្រូវគ្រប់គ្រងឲ្យណែននៅសភាពការមុនពេលត្រីរដូវត្រីពងជាពិសេសក្នុងបឹងទន្លេសាបបន្ទាប់ពីការប្រកាសចូលជាធរមានជុំវិញការលុបលុយនេសាទនិងការអនុវត្តអនុសាសន៍ទាំង7ចំណុចរបស់សម្ដេចឌីជូហ៊ុនសែនក្រុមប្រឹក្សាស្ដារអភិវឌ្ឍវិស័យកសិកម្មនិងជលផលដែលមានអាដាមពូប៉ានីយរដ្ឋមន្ត្រីយឹមឆៃលីជាប្រធានបានដឹកនាំគណៈប្រតិភូអន្តរក្រសួងទៅកាន់បណ្ដាខេត្តមួយចំនួនជាពិសេសខេត្តជុំវិញបឹងទន្លេសាបដើម្បីអនុវត្តវិធានការរបស់រាជរដ្ឋាភិបាលជាពិសេសអនុសាសន៍ទាំង7ចំណុចរបស់សម្ដេចឌីជូហ៊ុនសែនព្រមទាំងពង្រឹងនិងពង្រីកសហគមន៍នេសាទនៅក្នុងតំបន់លូនេសាទដែលត្រូវបានរំសាយទន្ទឹមនឹងគ្នានោះផងដែរវិធានការបង្ក្រាបបទល្មើសនេសាទបានអនុវត្តជាបន្តបន្ទាប់នៅក្នុងតំបន់លូនេសាទដែលត្រូវបានរំសាយនោះយើងទាំងអស់គ្នាមិនត្រូវមើលរំលងការនេសាទអនាធិបតេយ្យនោះទេហើយភាពអនាធិបតេយ្យគឺជាចំណុចគ្រោះថ្នាក់ក្នុងការកែទម្រង់វិស័យជលផលនេះជាប្រសាសន៍របស់អាដាមអូប៉ានីយរដ្ឋមន្ត្រីយឹមឆៃលីនាក្នុងឱកាសដែលអាដាមបានបើកកិច្ចប្រជុំកន្លងមកជាមួយនឹងក្រសួងពាក់ព័ន្ធព្រមទាំងអាជ្ញាធរដែនដីដើម្បីពង្រឹងសកម្មភាពបង្ក្រាបបទល្មើសនេសាទនៅបឹងទន្លេសាបអាដាមអូប៉ានីយរដ្ឋមន្ត្រីបានលើកឡើងនៅទូទៅនឹងណែនាំ7ចំណុចឲ្យមន្ត្រីជលផលខិតខំអនុវត្តឲ្យបានសម្រេចគឺ1ពង្រឹងកម្លាំងនិងចាត់កម្លាំងដើម្បីចុះទៅប្រចាំការនៅតាមតំបន់ឬឡូក្នុងឱកាសរដូវនេសាទបងប្អូនប្រជាជនបាននៅកំពង់នេសាទ2ពង្រឹងទូនីតិនិងការអនុវត្តទូនីតិរបស់សហគមន៍នេសាទដោយការចុះជួបរបស់ក្រមការងារថ្នាក់កណ្ដាលនិងថ្នាក់ខេត្តក្នុងការពង្រឹងការអនុវត្តទូនីតិរបស់សហគមន៍នេសាទ
3ចុះឈ្មោះឆែកសកម្មភាពបដល្មើសនេសាទដោយក្រុមអធិការកិច្ចជលផលថ្នាក់កណ្ដាលក្រោមកិច្ចសហការជាមួយនឹងកម្លាំងប្រដាប់អាវុធថ្នាក់ខេត្តឬស្រុក4សកម្មភាពអសកម្មដោយសារបុគ្គលមិនសហការឬមិនគោរពបទបញ្ជារបស់ប្រតិភូរដ្ឋបាលជលផលត្រូវតែទទួលនៅវិន័យរដ្ឋបាលឬនឹងត្រូវអាចពិនិត្យមើលដោយអង្គភាពប្រចាំអំពើពុករលួយក្នុងករណីមានអំពើផ្សំគំនិតនិងផលប្រយោជន៍ជាមួយនឹងជនល្មើសនៃវិស័យជលផល5ការទទួលខុសត្រូវថ្នាក់ខេត្តនិងថ្នាក់ស្រុកត្រូវតែពង្រឹងឲ្យបានបើកម៉ាត់និងធ្វើសកម្មភាពដូចភ្លៀងរលឹមខេត្តឬស្រុកណាដែលខ្វះការទទួលខុសត្រូវត្រូវប្រឈមនឹងមុខច្បាប់និងវិធានការរដ្ឋបាលនានារបស់រាជរដ្ឋាភិបាល6ការប្រជុំវិតម្លៃរវាងថ្នាក់កណ្ដាលនិងថ្នាក់ខេត្តស្រុកនឹងរៀបចំធ្វើឲ្យបានទៀងទាត់និងរិះរោចយន្តការប្រកបដោយប្រសិទ្ធភាពសម្រាប់ទប់ស្កាត់បទល្មើសទៅមុខទៀត7ពង្រឹងទូរនីតិរបស់ក្រមអធិការកិច្ចជលផលគឺមិនមែនតែទៅមើលបទល្មើសមួយមុខទេតែត្រូវពិនិត្យរាល់បញ្ហាទាំងអស់រួមទាំងបុគ្គលណាមិនសហការជាមួយរដ្ឋបាលជលផលបុគ្គលណាអាចមានការសងគំនិតជាមួយនឹងក្រមឈ្មោះបទល្មើសជលផលដើម្បីមានវិធានការរដ្ឋបាលជារួមវិធានការក្នុងការបង្ក្រាបបទល្មើសនេសាទត្រូវបានពង្រឹងហើយបានឆ្លើយតបទៅនឹងយុទ្ធសាស្ត្ររបស់រាជរដ្ឋាភិបាលក្នុងការកែទម្រង់វិស័យជលផលការអនុវត្តគោលនយោបាយកែទម្រង់វិស័យប្រៃឈើយ៉ាងស៊ីជម្រៅបានធ្វើឡើងជាបន្តបន្ទាប់សំដៅអភិវឌ្ឍវិស័យនេះក៏ដូចជាអភិរក្សនិងការពារធនធានប្រៃឈើក៏ដូចជាសម្បត្តិធនធានធម្មជាតិផ្សេងទៀតផងដែរនៅក្នុងកិច្ចប្រជុំបង្ក្រាបបទល្មើសប្រៃឈើនៅឯខេត្តក្រចេះដែលមានខេត្តចំនួន5ចូលរួមគឺខេត្តកំពង់ចាមក្រចេះរតនគិរីមណ្ឌលគិរីនិងខេត្តស្ទឹងត្រែងឯដំឧបនាយករដ្ឋមន្ត្រីយឹមឆៃលីបានបញ្ជាក់ទៅកាន់ក្រសួងស្ថាប័នអញ្ញាធិដែនដីពាក់ព័ន្ធសកម្មភាពបទល្មើសព្រៃឈើត្រូវធ្វើឲ្យដូចភ្លៀងរលឹមនិងត្រូវឈលលើទស្សនវិជ្ជាធំធំពីរគឺទស្សនវិជ្ជានយោបាយនិងទស្សនវិជ្ជាដឹកនាំគឺការប្រើប្រាស់កម្លាំងសរុបមធ្យោបាយសរុបនិងវិធានការសរុបដោយមិនត្រូវស្ពឹកស្រពន់អសកម្មនិងសុំក្រលុំជាមួយនឹងក្រុមជនល្មើសនោះទេហើយឯកឧត្តមបរិយុរបន្ត្រីបានណែនាំពីចំណុចឲ្យស្ថាប័នពាក់ព័ន្ធរួមសហការគ្នាក្នុងការបង្ក្រាបបទល្មើសព្រៃឈើគឺទី1ពង្រឹងយន្តការនិងទូនីតិបន្ត្រីរដ្ឋបាលព្រៃឈើគ្រប់លំដាប់ថ្នាក់ដើម្បីបន្តការបង្ក្រាបបទល្មើសព្រៃឈើរួមទាំងពង្រឹងការទទួលខុសត្រូវរបស់មន្ត្រីក្រសួងមន្ទីរសាធារណការនិងដឹកជញ្ជូនក្នុងការចូលសហការគ្នាត្រួតពិនិត្យនិងថ្លឹងរថយន្តដឹកគួរទម្ងន់ដែលបណ្ដាលមកពីបទល្មើសព្រៃឈើនិងបទល្មើសនានាដែលបង្កបញ្ហាធ្វើឲ្យខូចផ្លូវនិងទី2ប្រគល់ទូនីតិឲ្យទៅគណៈអភិបាលខេត្តស្រុកក្រុងដែលជាគណៈបញ្ជាការឯកភាពខេត្តស្រុកក្រុងក្នុងការបញ្ជាកម្លាំងរបស់ខ្លួនទាំងកម្លាំងជំនាញកម្លាំងអញ្ញាធិមូលដ្ឋាននិងកម្លាំងកងប្រដាប់អាវុធក្នុងខេត្តស្រុកក្រុងចុះបង្ក្រាបបទល្មើសព្រៃឈើនៅក្នុងដែនសមត្ថកិច្ចរបស់ខ្លួនក្នុងនោះអង្គភាពរដ្ឋបាលព្រៃឈើនិងក្រសួងសាធារណការនិងដឹកជញ្ជូនត្រូវសហការជាមួយនឹងអញ្ញាធិដែនដីដែលជាប្រធានគណៈបញ្ជាការឯកភាពអនុវត្តឲ្យមានប្រសិទ្ធភាពតាមអនុសាសន៍ដែលលើកឡើងក្នុងការបង្ក្រាបបទល្មើសព្រៃឈើនិងបទល្មើសនានាដឹកលើសទម្ងន់កំណត់
នៅក្នុងការងារគណៈតម្រង់ដីទីវិញក្រមប្រឹក្សាស្ដារអភិវឌ្ឍវិស័យកសិកម្មនិងជលបតនិងក្រសួងស្ថាប័នពាក់ព័ន្ធបានចូលរួមចំណែកយ៉ាងមមាញឹកក្នុងការអនុវត្តបទបញ្ជាលេខ01របស់រដ្ឋាភិបាលជំវិញការពង្រឹងនិងបង្កើនប្រសិទ្ធភាពនៃការគ្រប់គ្រងសម្បត្តិដីសេដ្ឋកិច្ចដើម្បីចែកជូនប្រជាជននៅដីធ្លីបង្គោលបង្កើនផលដែលបានទទួលរងផលប៉ះពាល់បន្ទាប់ពីប្រមុខរដ្ឋាភិបាលបានដាក់ចេញបទបញ្ជាលេខ01បងបចុះថ្ងៃទី7ខែសុភាឆ្នាំ2012ក្រមបច្ចេកទេសអន្តរក្រសួងដឹកនាំដោយអាដាមឧបនាយករដ្ឋមន្ត្រីយឹមថៃលីបានចុះបំពេញបេសកកម្មនៅតាមបណ្ដាខេត្តទូទាំងប្រទេសដើម្បីធ្វើការផ្សព្វផ្សាយដល់អាជ្ញាធរដែនដីនិងប្រជាពលរដ្ឋអំពីការអនុវត្តគោលនយោបាយចាស់តែសកម្មភាពថ្មីដែលរដ្ឋាភិបាលអនុវត្តលើវិស័យដីធ្លីតាមរយៈបទបញ្ជាលេខ01នេះក្រុមប្រឹក្សាស្ដារអភិវឌ្ឍវិស័យកសិកម្មនិងជលបតនិងសមាជិករបស់ខ្លួនបានឆ្លើយតបភ្លាមៗលើវិធានការទៅដូចជាអនុវត្តអនុសាសន៍ដ៏គង់គួររបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនបានបំពេញការងារប្រកបដោយជោគជ័យក្នុងបេសកកម្មក្នុងការអនុវត្តលើវិធានការរបស់សម្ដេចតេជោលើកំណែទម្រង់លើវិស័យដីធ្លីវិធានការត្រូវបានបែងចែកជា2ដំណាក់កាលគឺជំហានទី1ការផ្សព្វផ្សាយបទបញ្ជាលេខ01បបស្ដីពីវិធានការពង្រឹងនិងបង្កើនប្រសិទ្ធភាពនៃការគ្រប់គ្រងសម្បត្តិដីសេដ្ឋកិច្ចនៅតាមបណ្ដាស្ថាប័នពាក់ព័ន្ធនានានៅថ្នាក់ខេត្តរីឯជំហានទី2គឺក្រមយុវជនស្ម័គ្រចិត្តសម្ដេចតេជោដោយមានស្ថាប័នជំនាញក្នុងនោះមានអាជ្ញាធរដែនដីគ្រប់ដំណាក់ក្រសួងដែនដីនគរឧស្សាហកម្មនិងសំណង់បាននឹងកំពុងធ្វើការចូលពលវែងដីបោះបង្គោលនិងចែកបានកម្មសិទ្ធិដីជូនប្រជាពលរដ្ឋនៅតាមបណ្ដាខេត្តទូទាំងប្រទេសយុវជនស្ម័គ្រចិត្តសម្ដេចឥជូរាប់ពាន់នាក់បានទៅកំពុងបំពេញកាតព្វកិច្ចរបស់វេជ្ជដីឃ្លីជូនប្រជាជនហើយចាប់តាំងពីកណ្ដាលឆ្នាំ2012រហូតមកទល់ពេលនេះទីដីជាច្រើនសហិតាត្រូវបានវាស់វែងជូនប្រជាពលរដ្ឋនៅក្នុងឱកាសអញ្ជើញក្នុងពិធីសំណេះសំណាលនិងប្រគល់បានកម្មសិទ្ធិជូនប្រជាពលរដ្ឋនៅតាមបណ្ដាខេត្តសម្ដេចឥជូនាយករដ្ឋមន្ត្រីអមដំណើរដោយលោកជំទាវកេតិព្រឹទ្ធបណ្ឌិតបុរិនីហ៊ុនសែនមានប្រសាសន៍ថានេះគឺជាការគូសជូនដំបូងក្នុងការអនុវត្តគោលនយោបាយចាស់សកម្មភាពថ្មីលើវិស័យដីធ្លីដែលបានវោហវែងរួចរាល់ហើយចែកជូនប្រជាពលរដ្ឋដែលមិនធ្លាប់មានពីមុនមកសម្ដេចឥជូមានប្រសាសន៍ថាថ្ងៃនេះយើងមិនព្រមតែជួបគ្នាដើម្បីប្រគល់ជូននៅប្លង់ដីកម្មសិទ្ធិសម្រាប់ប្រជាពលរដ្ឋតែប៉ុណ្ណោះទេប៉ុន្តែយើងបានធ្វើសិក្ខាសាលាដូចជាទិដ្ឋភាពនៃការធ្វើសិក្ខាសាលាមួយគ្រាន់តែយើងមិនប្រើប្រាស់សិក្ខាសាលាបែបនេះនៅទីក្រុងភ្នំពេញក្នុងសន្តាគារប៉ុន្តែបើជាយើងមកស្វែងយល់នៅទិដ្ឋភាពពិតនៅតាមមូលដ្ឋានរស់នៅរបស់ប្រជាពលរដ្ឋសម្ដេចឥជូមានប្រសាសន៍បន្តថាបន្ទាប់ពីការវាស់វែងដោះស្រាយដីធ្លីជូនប្រជាពលរដ្ឋយើងនឹងបន្តដោះស្រាយលើបញ្ហាជាអតិភិបចំនួន4ជូនប្រជាពលរដ្ឋនៅតាមតំបន់ដែលមានការដោះស្រាយដីជូនប្រជាពលរដ្ឋក្នុងនោះគឺមានការកសាងផ្លូវគមនាគមន៍អគារសិក្សាមណ្ឌលសុខភាពនិងទឹកស្អាតហើយដែលកិច្ចការទាំងនោះត្រូវបានគូសវាសនៅក្នុងកម្មវិធីនយោបាយរបស់រាជរដ្ឋាភិបាលសម្រាប់ដំណាក់កាលជាបន្តបន្ទាប់ទៀតសម្ដេចឥជូមានប្រសាសន៍បន្តថាថ្ងៃនេះយើងធ្វើការផ្ដល់ដីជូនប្រជាពលរដ្ឋមិនមែនមានន័យថាយើងបានបញ្ចប់នូវការចុះពលវែងដីជូនប្រជាពលរដ្ឋនោះទេគឺយើងនៅតែបន្តការចុះពលវែងជាបន្តទៀតហើយប្រសិទ្ធបើការពលវែងមិនត្រូវបានបញ្ចប់ទេសម្ដេចមិនមានការដកថយនោះទេហើយអ្វីដែលមិនមានការពលវែងបានគឺលើដីដែលមានទំនាស់និងមានវិវាទរវាងប្រជាជននិងប្រជាជននិងករណីដីដែលប្រជាជនទៅកាប់ទន្ទ្រានតែប៉ុណ្ណោះ
រាជរដ្ឋាភិបាលកម្ពុជានិងដៃគូអភិវឌ្ឍន៍បានកំពុងធ្វើកិច្ចសហប្រតិបត្តិការយ៉ាងជិតស្និទ្ធដើម្បីធ្វើការអភិវឌ្ឍធនធានមនុស្សវឌ្ឍនភាពសង្គមនិងសេដ្ឋកិច្ចប្រកបដោយចីរភាពដើម្បីសម្រេចបាននូវគោលដៅអភិវឌ្ឍសហសវ័តក្រុមប្រឹក្សាស្ដារអភិវឌ្ឍវិស័យកសិកម្មនិងជលផលដែលជាសេនាធិការជួនរដ្ឋាភិបាលបានធ្វើកិច្ចសហប្រតិបត្តិការយ៉ាងជិតស្និទ្ធជាមួយដៃគូអភិវឌ្ឍន៍នីក្នុងគោលដៅកាត់បន្ថយភាពក្រីក្រឲ្យកាន់តែមានប្រសិទ្ធភាពជាស្ដែងនៅឯខេត្តព្រះសីហនុមជ្ឈមណ្ឌលស្រាវជ្រាវនិងអភិវឌ្ឍវិរិយវប្បកម្មសមុទ្រត្រូវបានដាក់ឲ្យដំណើរការក្រោមអធិបតីភាពអាដាមឧបនាយករដ្ឋមន្ត្រីយឹមឆៃលីប្រធានក្រុមប្រឹក្សាស្ដារអភិវឌ្ឍវិស័យកសិកម្មនិងចិត្តបត្តជាតំណាងដ៏កំពូលសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាមជ្ឈមណ្ឌលនេះដែលចំណាយថវិកាប្រមាណជាង10លានដុល្លារជាជំនួយទៅរដ្ឋាភិបាលសហប្រតិបត្តិការឥតសំណងរបស់រាជរដ្ឋាភិបាលជប៉ុននិងថវិកាបដិភាគរបស់រាជរដ្ឋាភិបាលអតីតឧបនាយករដ្ឋមន្ត្រីបានមានប្រសាសន៍ថាការសាងសង់មជ្ឈមណ្ឌលស្រាវជ្រាវនិងអភិវឌ្ឍវិរិយវប្បកម្មសមុទ្រនេះគឺជាការរួមចំណែកយ៉ាងខ្លាំងទៅដល់គោលនយោបាយនិងយុទ្ធសាស្ត្ររបស់រាជរដ្ឋាភិបាលក្នុងការលើកកម្ពស់វិស័យកសិកម្មដែលជាវិស័យអាទិភាពមួយក្នុងចំណោមវិស័យអាទិភាពសំខាន់សំខាន់មជ្ឈមណ្ឌលខាងលើមានសមត្ថភាពផលិតកូនត្រីបានប្រមាណ400,000ក្បាលក្នុងមួយឆ្នាំនៅខេត្តសំរាបតាមរយៈដៃគូអភិវឌ្ឍន៍នោះផងដែរការដ្ឋានសាងសង់ប្រព័ន្ធលូចម្រោះទឹកនិងស្ដារស្ទឹងសំរាបក្នុងខេត្តសំរាបបានចាប់ដំណើរការក្រោមអធិបតីភាពអាដាមយឹមឆៃលីឧបនាយករដ្ឋមន្ត្រីនិងជាប្រធានក្រុមប្រឹក្សាស្ដារអភិវឌ្ឍវិស័យកសិកម្មនិងចិត្តបត្តជាតំណាងដ៏គង់គួរសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាហេដ្ឋារចនាសម្ព័ន្ធដែលត្រូវសាងសង់ប្រព័ន្ធលូបង្ហូរទឹកសំណល់នៅពេលនេះរួមមានស្ថានីយ៍ច្រោះទឹកសំណល់ប្រឡាយបេតុងបំពង់មេបង្ហូរទឹកសំណល់និងស្ថានីយ៍បូមបន្ទោរួមទាំងការស្ដារបាត់ស្ទឹងសំរាបផងដែរគម្រោងនេះប្រើថវិកាចំនួនជាង26លានដុល្លារដែលជាកម្ចីឥណទានពីរដ្ឋាភិបាលនៃសាធារណរដ្ឋកូរ៉េរួមជាមួយនឹងថវិកាបដិភាគពីរដ្ឋាភិបាលកម្ពុជាហើយគ្រោងនឹងបញ្ចប់នៅខែមេសាឆ្នាំ2014ដោយចំណាយពេលចំនួន30ខែសម្រាប់ដំណើរការសាងសង់ជាមួយនឹងដៃគូអភិវឌ្ឍន៍ដដែលរួមម៉ាស៊ីនកែច្នៃស្រូវដែលជាជំនួយឥតសំណងរបស់រដ្ឋាភិបាលកូរ៉េត្រូវបានបើកការដ្ឋានសាងសង់នៅខេត្តបន្ទាយមានជ័យគម្រោងមានឈ្មោះថាគម្រោងបង្កើតប្រព័ន្ធចម្រោះសម្រាប់ឧស្សាហកម្មស្រូវកូរ៉េកម្ពុជាដែលជាគម្រោងមួយរបស់រដ្ឋាភិបាលនៃសាធារណរដ្ឋកូរ៉េតាមរយៈវិទ្យាស្ថានស្រាវជ្រាវចំណីអាហារកូរ៉េចុះមកសិក្សាពីគ្រោះយោបល់ជាមួយស្ថាប័នពាក់ព័ន្ធរបស់រដ្ឋាភិបាលកម្ពុជាជាពិសេសក្រមប្រឹក្សាស្ដារអភិវឌ្ឍវិស័យកសិកម្មនិងជលផលអាយដាមឧបនាយករដ្ឋមន្ត្រីយឹមឆៃលីបានគូបញ្ជាក់ថាគម្រោងនេះពិតជាបានរួមចំណែកដល់ការអនុវត្តគោលនយោបាយស្ដីពីការជំរុញផលិតកម្មស្រូវនិងការនាំចិញ្ចឹមអង្គររបស់រាជរដ្ឋាភិបាលដែលដឹកនាំដោយសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនគឺចង់ឲ្យកម្ពុជាក្លាយជាជំរុញស្រូវនិងជាប្រទេសនាំអង្គរមាសយ៉ាងសំខាន់ទៅលើទីផ្សារពិភពលោករាជរដ្ឋាភិបាលបានប្រកាសប្រកបដោយមហិច្ឆតាដើម្បីឲ្យកម្ពុជាក្លាយជាប្រទេសនាំអង្គរយ៉ាងតិចបំផុត1លានតោនក្នុងឆ្នាំ2015នៅក្នុងឱកាសទិវាត្រូវអង្គរឆ្នាំ2012អាដាមអូប៉ារិយរដ្ឋមន្ត្រីយឹមឆៃលីមានប្រសាសន៍ថាមហិច្ឆតាដ៏ធំធេងនេះបានធ្វើឲ្យប្រទេសកម្ពុជាស្ថិតនៅលំដាប់ថ្នាក់ទី6ក្នុងការប្រកួតប្រជែងនាំអង្គរចេញទៅកាន់ទីផ្សារអន្តរជាតិ
រាជរដ្ឋាភិបាលបានចាត់ទុកវិស័យឯកជនគឺជាក្បាលម៉ាស៊ីននិងជាកម្លាំងដ៏សំខាន់សម្រាប់ការវិនិយោគនៃកំណើនសេដ្ឋកិច្ចក្នុងប្រទេសកម្ពុជាមិនអាចបោះបង់ឱកាសនិងកលានុវត្តភាពនៃការចូលរួមពីវិស័យឯកជននិងដៃគូអភិវឌ្ឍន៍បានទេក្នុងការអភិវឌ្ឍសេដ្ឋកិច្ចនិងលើកកម្ពស់ជីវភាពរបស់ប្រជាពលរដ្ឋកម្ពុជាជាការពិតរាជរដ្ឋាភិបាលក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្ដេចហ៊ុនសែនបានផ្ដល់អាទិភាពពោះលើការវិនិយោគវិស័យឯកជនដែលវិស័យនេះគឺជាតម្រូវការចាំបាច់ទាំងនៅពេលបច្ចុប្បន្ននិងទាំងនៅពេលអនាគតក្នុងចំណោមការវិនិយោគសំខាន់ៗការវិនិយោគដំណាំកៅស៊ូបានកំពុងដើរតួនាទីចាំបាច់ក្នុងការអភិវឌ្ឍវិស័យកសិកម្មដែលជាវិស័យអាទិភាពមួយរបស់រាជរដ្ឋាភិបាលនៅក្នុងបេសកកម្មអញ្ជើញចុះពិនិត្យការងារនៃការអភិវឌ្ឍដំណាំកៅស៊ូនៅតាមបណ្ដាខេត្តមួយចំនួនជាពិសេសការវិនិយោគរបស់សម្ព័ន្ធសហគ្រាសកៅស៊ូវៀតណាមឯកឧត្តមឧបនាយករដ្ឋមន្ត្រីយឹមឆៃលីបានគូបញ្ជាក់ថារាជរដ្ឋាភិបាលកម្ពុជាសង្ឃឹមថានៅឆ្នាំ2020ផ្ទៃដីកៅស៊ូនៅកម្ពុជានឹងត្រូវបានពង្រីកហើយនឹងបានទទួលទិន្នផលច្រើនដើម្បីរួមចំណែកអភិវឌ្ឍសេដ្ឋកិច្ចជាតិឯកឧត្តមឧបនាយករដ្ឋមន្ត្រីមានប្រសាសន៍ផងដែរថាដើម្បីសម្រេចបាននៅចក្ខុវិស័យនេះរាជរដ្ឋាភិបាលបានដាក់ចុះនៅយុទ្ធសាស្ត្រចំនួន6ចំណុចដល់ការអភិវឌ្ឍវិស័យកៅស៊ូរួមមានការធានានូវគុណភាពនៅផលិតភាពនៃដំណាំកៅស៊ូពិនិត្យលទ្ធភាពនៃការកាន់កាប់ដីទំនេរដែលជាសក្តានុពលដាំដំណាំកៅស៊ូជំរុញការអភិវឌ្ឍកៅស៊ូគ្រួសារជំរុញការអភិវឌ្ឍកៅស៊ូឧស្សាហកម្មដើម្បីធ្វើជាស្នូលនៃការអភិវឌ្ឍកៅស៊ូគ្រួសារជំរុញខ្សែសង្វាក់តម្លៃកៅស៊ូឲ្យបានខ្ពស់និងចុងក្រោយគឺពង្រឹងគុណភាពដឹកនាំនិងទទួលខុសត្រូវរបស់ស្ថាប័នពាក់ព័ន្ធនិងអង្គភាពទទួលខុសត្រូវដំណាំកៅស៊ូទាំងការអភិវឌ្ឍធនធានមនុស្សមធ្យោបាយនិងហិរញ្ញវត្ថុជួបបងប្អូនក៏ពូខាត់ស្រុកជួបមុខរកតែគ្នាស្រឡាញ់